បោះហើយទៅចាញ់ច្រាស់ណាអូតោះទេហ្នឹងតែចាញ់ច្រាស់ទៅទេនេះខ្ញុំពូននេះពឹសរត់ពូនអស់ជ្រុះអស់ហើយពឹសជ្រុះឲ្យបាត់ដីអស់មានដល់ចិត្តទៅហ្នឹងគណៈជាងងាញ់ងាញ់ទូល្អណាធំធំនេះតិចទៅបាទថ្ងៃនេះយើងមកអស់មុងម្ដងបាទមកអស់មុងបាទនេះទីតាំងអស់មុងទំនប់យើងទំនប់បឹងចុងកាលនេះខាស់ទឹកអស់ហើយនេះបាទយើងអត់បងខ្លាញ់យឹកទេកាលនេះយើងមកអស់មុងម្ដងយកត្រីកំពឹសបាទយកទៅហូបបាទអូមកយើងណែមកចោទៅធ្វើជីដល់កនេះសត្វតានេះកន្តិចស្មៅដែលវារលួយអូល្អមែនបញ្ជុះធ្វើជីអស់ទឹះនេះយកទៅដាំបាទទីតាំងនេះបាទបងប្អូនបាទទឹកខអស់ហើយនេះអាគេឡើងគេប្រកាយបង្ហូរទៅទៅឈោបងប្អូនបាទយើងមកអស់ចូលតែកំពឹសទីអស់ទៅយីណោទីកើតហើយបាទយើងចាប់ផ្ដើមអស់ហើយបាទបងប្អូនមុងទី1បាទមុងទី1អីវាចូលអ៊ុយគេអស់ហើយនោះគេដាក់អ៊ុយនោះបាទទៅហើយមុងទី1បងប្អូនបាទមិនបាច់ចុះដេញទេតែកំពឹសបាទត្រឹកពឹសវាទឹកវាក្តៅដែរវានោះឯកបាត់ក្រមបាទអស់ពេលព្រឹកនិងពេលល្ងាចបាទថ្ងៃជិតលិចឯនោះបានវានៅរាក់រាក់សម្រាប់ដល់កទេចូលត្រីទៅនោះត្រីតូងបាទអូតូងដល់កនេះសាប់តូងអត់មានកំពឹសទេងើអត់មានកំពឹសទេបងប្អូនអើយនេះមានត្រីតូងមាននោះអត់មានកំពឹសទេមានអូមានមួយកំពឹសបាទប៉ុន្តែសម្បូរតែតូងនេះតែឆ្លូនតូងនេះធំធំតើអូយកំពឹសលើបានត្រីតូងនេះអូតូងក៏យកដែរបាទបាក់ចាំតាំងពឹសទេនេះបើកពីពឹសមានវាមានតូចតូចសង្ស័យវាក្តៅពេកវាត្រាប់អស់បាទអូព្រឹកព្រឹកបានត្រូវឬក៏វាចោះទៅយីនោះអស់តោះហើយចោះទៅអាក្នុងអាក្នុងអាក្រមស្បៃនោះតែគេបាទមុងទី2បងប្អូនមុងទី2មុងទី1គឺអត់សូវបានអត់បានត្រែងពឹសទេបងប្អូនបានតែត្រៃផ្ទងបាទហើយមុងទី2នេះបើសាប់មិនត្រូវទេយើងទៅមកកន្លែងមួយទៀត
ត្រូវទៅត្រូវចាក់ចោលត្រូវត្រូវទៅប៉ុន្តែវាសន្ត្រាំត្រូវស្នំចេះនោះទៅឬក៏ចូលអានេះមិញដឹងត្រូវនេះត្រូវទៅនេះធម្មតាខ្ញុំចាក់ចាមិនចេះទេបាទចូលមុងទី3ហើយបងប្អូនបាទមុងមិញស្មានតែមិនត្រូវបាទខំតែចាក់ចូលដល់ពេលរើសទៅយ៉ាកំពឹសស្នំណែតើឥឡូវយើងសាកមើលមកមុងទៀតបាទបាទចូលឡើយមុងទី3បងប្អូនបាទរត់រហ ôi អត់ជិះសន្តាមសិនជិះដីសិនជ្រាវជ្រាវនោះស្នំតើនោះយ៉ាចូលស្នំតើនោះយ៉ាមកមុងនេះរឿងតំណងយ៉ាងយ៉ាចូលមកមុងនេះសិតអូនោះកំពឹសតើពឹសស្នំតើយីចូលឡើយចូលឡើយចូលឡើយនេះស្នំតើនេះដីស្រែអញ្ចឹងបាទត្រៃផ្ទងក៏បានច្រើនដែរនេះយីកំពឹសធំធំតើត្រេះនេះសង្ស័យវានោះស្រាយស្រាយនេះឃើញទេបងនោះនោះហើយគីបងនោះឆ្លាស់អស់ហើយវារត់អក់រំនោះចាំជ្រុកតាវាក្តៅផងប្រសាវាក្តៅទៅវាដែលទៅណាវារត់មករស់ជ្រុកអាស្រាយស្រាយវាតិចតិចនោះទេបើអ៊ូនោះខ្ញុំទៅត្រូវណាវាមានស្រាយមានអ៊ូណាមកនេះអ៊ូទៅជួយស្រាយទៅខ្ញុំទៅត្រូវដែរធំធំតើនេះមានធំទូចខ្លះវ៉ាប្រមាត់ធំធំដល់បាទមុងទី4បាទបន្តទៀតណាមុងទី4បងប្អូនបាទអូចាល់ទៅខាងកើតនោះចាល់ទៅបាទកុលតនុបបាទបាទនៅតាមស្រុកស្រែយើងបាទបាទជុះឡើងហើយជុះឡើងហើយចាំមើលមុំនេះត្រូវអត់នោះមកពេញទូដល់លូតអត់តើបានផុសប៉ុណ្ណាបាទអូចូលដែរចូលប៉ុន្តែដូចជាអឺថាសម្រាប់វាច្រើនណាបាទចូលព្រមវាច្រើនគឺនិយាយរួមទៅគឺកន្តិចកន្តីពើបាទចូលអាពើលួយលួយវាច្រើនវាចូលដែរប៉ុន្តែពិបាករឹសត្រីអូតឹងណាបាទជិញក្រៅបាទមានត្រីត្អូនខ្លះតើនេះត្រីត្អូនបាទត្រីភ្លៀងត្រីអីនេះត្រីផ្ទងនោះត្រីផ្ទងបានត្អូនពីរដែរនេះនេះមកសឡោបាត់ហើយបាទស្រួលម្យ៉ាងដែរនៅតាមស្រុកស្រែតាមជនបទបងប្អូនអត់មកហូបយើងបាក់ទៅសាទេនេះយកមុងមកអស់តែ2មុង3មុងគឺបានមកសឡោរួចមកពេលហើយដៅនេះបងប្អូនអើយសឡោផលិតជាមួយម្ជូរកសាំងឆ្ងាញ់ណាស់បងមកអមតិចតិចអើយហូបសុខស្រេចជាតិណាស់លីកពឹសមួយមួយជាផលជាតិណាស់ហត់គ្រូនេះបងប្អូនអើយពងទី5គឺត្រូវស្នំដែរកំពឹសក៏ធំធំដែរនេះប
បាទត្រូវតែត្រៃរស់ពីរគួរត្រៃរស់នេះនេះអ៊ូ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 អូរស់រស់នេះលុអូទៅពីស្នំអេបានស្នំមកទៅនេះធំធំមកនេះបាទស្នំមកនេះនេះរស់ពីរបាទអូល្អល្អទៅនេះអូបានទៅជុះវាជ្រេះដីមិញស្នំទៅតែនេះនេះកំភ្លោងត្រីកំភ្លោងមានតែយើងទុយនោះតិចទៅចុះទុយនោះតិចវាអត់តមាននេះនេះហៅត្រីអីអូនេះជួរចង់ប៉ាកំត្រីកំភ្លោងនេះអូគេចង្វាតមួយនេះមានចង្វាភ្លុចង្វាត្រែចង្វាឆ្លោយឆ្ងាញ់ណាចង្វាមូលដាក់ឆ្នាំដេតមកនេះមកខ្នប់មុំនេះដាក់តែកញ្ជ្រែងដាក់កញ្ជ្រោកកញ្ជ្រោកកញ្ជ្រៀវកញ្ជ្រៀវមកបាទជ្រោកទឹកតិចខ្នប់បងប្អូនជ្រោកតិចអោះយកសាច់នេះដាក់កញ្ជ្រោកជ្រោកស្អាតមកស្អាតស្អាតផ្សេងកំភ្លោងណាចង្វាទីនអត់ពើយ៉ាងណាចង្វាទីនចង្វាសអាទីចង្វាពោតដល់គេហៅចង្វាទេជាមួយទៀតទៅមករឿងជ្រុងនេះអានេះចង្វាញ៉ាំនេះនេះកំភ្លោងទៅកំភ្លោងនេះយីហៅចង្វាទាំងអស់នេះចង្វាគេចង្វាអូហៅពោះបន្លាយមួយដែលមកឈោបងប្អូននេះបងអូននោះវាថាវាភុលច្រើនពេកភុលច្រើនទៅវាប្របាក់រឹសត្រីវាត្រូវដែរប្របាក់រឹសត្រីបាទជាងអូអាមាញ់សាក់មើលអាមុងត្រូវបាទត្រូវច្រើនក្រិនសនំក្រិនដែរនោះលូតព្រោះថាកន្លែងនេះវាចូលស្រួលជាងរឹសស្រួលដែរវាមិនសល់មានភុលសល់មានសម្រាមហើយត្រីក៏ល្អល្អទៀតមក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 ឡើងឡើងសាក់មើលមកវាត្រូវបានប៉ុណ្ណាទឹកល្អព្រះទឹករៀបបានដល់ក្រមទៅនឹកដល់ល្ងាចក៏បានអ្នកមកសឡពីសឡទៅនេះបាទវាមិនតែអត់ទេប៉ណ្ណេះយូរយូរទៅនេះប៉ណ្ណេះអូប៉ណ្ណេះមកសឡបានហើយបើថាសឡនេះបាទ